Đây cái đồ bàn thùng thùng đấy mà nhỉ. Thầy xe anh, thầy tụ thầy. Bàn thầy xe anh. Thầy tụ thầy đây. Thầy tụ. Thầy xe anh. Nhi hút hôn ấy ạ, ông. Hút, hút hôn ấy. Mày nhớ lũa ra không nè. Ừ. Ú, nè nè, thua trầy. Ông phô nè. Thua trầy ạ tình nè. Ú, hôn nè. Ừ, miên khúc thầy. Ừ, trầy. Thầy khen tròn chính thế ạ. Phổ ban tròn à. Bà, thầy em rây ấy mệt thế. Mến thế, em rây thông thông á, mến bình năng. Đi lên. Này, cảnh. Chạp áo nhạc phơ. Đi bằng phố, chạp áo kia đó. Nè. Nè. Mình ấy, ọt ấy thế. Ọt ấy thế. Lược bùi làng mà mấy nó lược khơi nhỉ? Mấy chẳng. Nó một hồn. Không không này nó. Bạn trai hãy không sân anh hẹn ông ạ. Ọt khơi nhỉ không sân anh ấy. Lâu ôm hả? Đâu, tay cành bùi à. On. À phải lấy cái lần khối đây. Tập cái tiết đó phụ. Ba, tập cái. Chung, cái cái mà xá khai tiết vừa mà giờ bạn trắng rồi bạn đây à. Cái giờ bạn cục. Thầy phơ tôm. Sò sò đột bà chẳng. Ông có mà lấy chơi cho. Một cặp ran trầy cành đi trầy cành đây nè ba trầy cành trầy sò à bạn ở con y mình đã thở trầy ra đây bà bọn con đi sao chứ thì xài mười con này bọn con ơi chúng đã rụp được một YouTube chạm tích mà tóc nó stu xem ok ở côn mà mặc lắm ừ lượt anh phù mất ừ phù hay khơi mục cam ra khơi mục hoa mày thả khơi mục hoa anh ấy việc bà việc bà việc bà nhộm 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 tên á việc phút tiết lực trầm cỏ bê bê việc cây mục chẳng sải mùi sải mùi mà sải mùi mà bán đá á ố bán tụ mùi tiệt à sải mùi sải sải mùi anh em mùi mà mới khất khất mà khất anh tích bán cái này cũng ấy vô thì chạm bán cái vấn đề ôn công lực bán một lúc chạm bán cái vậy cái thôi mơ mơ phụ bài mà camera phụ mơ phụ thọt này nè ui cái thôm ấy cái thôm đấy ba bóng bốn mà lấy nhóm mà mơ phu còn có triệp mà còn bóng có triệp ok bóng bốn mơ viên sài viên sài viên đấy mà đây là nghe màu màn chết cái màu xong mong pram hai bong bong ba bia sài lập vung lập vơi
ឡើយខ្ញុំទៅមើលត្រីដែលគាត់រកបានបាទមានច្រើនមើលសំមើត្រីនេះបានប៉ុណ្ណាហើយសំថតតិចសំថតតិចអូនេះធ្វើត្រីបងប្អូនត្រីអត់ទេនេះអូអត់ទេណាអឺមានគ្រប់ហើយត្រីតែខានច្រើនជាងទេហ៎បានច្រើនចូល YouTube ណាដាក់ YouTube ឯងមិនភ័យមិន live ថតដាក់ YouTube ឲ្យគេមើលស្រុកស្នាអាយយកូននេះបងប្អូនត្រីមកសំលើកតិចលើកឡើងណាបងប្អូនណាត្រីអូនឯងទប់កតុយយតិចអត្រីក៏រកបានធំធំណាណាមិញឯងត្រីស្គាំងត្រីទូកត្រីបាទត្រីច្រើនត្រីទូកធំដែរត្រីទូកអីគេនេះហូបខ្លួនឯងអ៊ំហូបហូបខ្លួនឯងមែនយកលក់ទេអ៊ំណាបានច្រើនច្រើនមកគាត់ហ្នឹងត្រីទួបងប្អូនមួយអ្នកធ្វើត្រីទីអៀនណាញ៉ែអ្នកធ្វើត្រីតាមស្រែណាបងប្អូនណាមិនតប៉ិនខ្លួនទេគាត់តែម៉ែធ្វើណូគេខមមិនមកគាត់ថាស្អាតអ្នកធ្វើត្រីស្អាតអូគេសុំលេខទូរស័ព្ទទៀតណូគេសុំលេខទូរស័ព្ទលេខបានបងលេខទូរស័ព្ទលេខបានគេសុំលេខទូរស័ព្ទអូគេសួរថានៅកមុំឬក៏មេម៉ាយគេសួរបដិញត្រីគេនងគាត់មានបដិញហើយបែរគាត់អ្នករោបាទនិយាយលេងនេះតាមពិតមិនឡាយនេះវីដេអូទេថតទុកមើលទេនិយាយលេងមួយគាត់បងប្អូនមិញនិយាយលេងមួយគាត់ជិះមកស្រែនេះថតថតយកគាត់ស្ទួយត្រីតាមស្រែហ្នឹងគាត់ទៅមើលមកអូខេឥឡូវនេះសំមើលមកដាក់មុខកាប្រានតិចក្រាញ់តិចត្រីក្រាញ់ដែរនេះសោបាទត្រីក្រាញ់ត្រីសោបាទអរគុណអីស្មារតីទេសភាពស្មារតីខ្យល់អាកាសល្អបងប្អូនបាទនិយាយទៅតាមវាស្រែមិនថាថ្ងៃមិនថាល្ងាចទេស្មារណាក៏ខ្យល់អាកាសល្អដែរអូខេឥឡូវលោកពូគាត់ចាប់ផ្ដើមទាញខ្សែសំណាញ់ហើយមិញក៏ត្រៀបអូបានហើយតាបងប្អូនបាទបានហើយតា
ដានតិចដែរអូខេដីវាកាត់ទៅវិញបាទនោះតែក្រាញ់មួយតាអូនអាផ្លូវវាកាយឡើងខូចដីទៅកាយទៀតហ៎ពូបាទទៅកាយចុះកាញ់កាយមកសាកាយទៀតវាមិនយកបាក់ច្រាំងឲ្យបាក់ដីកាយវាបាក់បន្ទប់ឥឡូវស្រែឥឡូវធ្វើមួយឆ្នាំ3ដងអពុះបាទមួយឆ្នាំ3ដងមានទឹកមានបន្លាយអីអានេះខ្ញុំខ្ញុំធ្វើវាសាមិញបាទឆ្នាំតែមិញមានណាធ្វើទេអត់ទឹកអូលិចធ្វើសាមុនលិចហូចអស់ចាខែប្រាំងប្រាំងប្រាប់អស់ពេលភ្លៀងមកលិចខ្លាំងវិញនេះបងប្អូនក្រាញ់ញឹកចាប់ឲ្យអ្នកធ្វើនេះបងប្អូនចាប់មកទៀតហ្នឹងក្រាញ់នេះមានអីក្រាញ់នឹងអត់អីទេអត់អីទេហើយបងប្អូនណាទឹកទេសភាពស្រុកស្រែស្អាតនិយាយស្មានឃើញស្អាតផងទេសភាពឥឡូវចង់ធ្វើកាន់តែស្អាតទៀតមកធ្វើត្រីហ្នឹងវាស្អាតខ្ញុំសូជាធ្វើត្រីអូគេខមមិនមកគេថាអ៊ំអ៊ំមួយពាក់មួកស្អាតអ៊ីអ៊ំស្អាតវិញនេះតែអ៊ំពាក់អាវក្រហមស្អាតមានអ្នកធ្វើត្រីស្អាតទេបាទបងប្អូនលេងសើចទេទីសើចមួយគាត់ទេបងប្អូនអើយចូលញ៉ាំលោតបងប្អូនណាកាន់ចឹងលោតផ្លាត់បងប្អូនណាបាទចិត្តមើលត្រីវាគេធ្វើត្រីត្រីស្រែជាប់មកបាទបាទខ្ញុំថតដាក់ YouTube ចង់ឃើញវីដេអូហ្នឹងឯងបងចា YouTube ហ្នឹងចាខ្ញុំអត់តន់កាត់តទេអានេះខ្ញុំថតទៅវីដេអូសិននេះតទៅពេលខ្ញុំទៅផ្ទះខ្ញុំខ្ញុំកាត់តបងក្នុង YouTube ចាចង់ឃើញខ្ញុំប្រាប់ channel របស់ YouTube របស់ខ្ញុំជាអង់គ្លេសខ្ញុំជាអង់គ្លេសតមានបិចទេបងចាំបងធ្វើឲ្យខ្ញុំបានបិចបងអត់អីខ្ញុំចាំពេលខ្ញុំថតខ្ញុំបិទកាមេរ៉ាខ្ញុំប្រាប់ចាខ្ញុំថតផុសយប់ហ្នឹងហើយបើមិនយប់ហ្នឹងយប់កែស្អែកឃើញរងម៉ែធ្វើហើយនេះបាត់ទៅហ្នឹងអីគេវាយធ្វើយ៉ាងទៅមានគេមើលច្រើនអ្នកមើលគេមើលក្មេងៗគេគាត់មើលចាស់ចាស់បាទបាត់អត់មុតបងបងឯងបងឯងលើកត្រីក្នុងកញ្ច្រែងលើកឡើងលើទីមកលើកមកខ្ញុំដាក់រូបនៅមុខ YouTube ចាំតិចមកទុកមកស្ទុះសិន
โอเคอ๋อคุณมาไอ้โย่จับบานแก่ปะเนี่ยอ่อนกำเนิดบางมาลบจับบานแก่ปะแก่ทบเมื่อปุ๊บบายมากรรมร้านปูเมื่อปูทอดเนี่ยเดี๋ยวอุ้ยแก่ทบไหมแก่ทบไหมเออมันแก่จับบานปีนามาอ๋ออ่ะจับบานสายจับบานในสายเหมือนจับบานในกรงไหมเมนพงจับมันนี่เองอ๋อไตรดมไรบะเลงเจ้าจังมาวิงอบบะดอยอ๋อให้จองจังถือบาบគ្នាนะมีรับอัดรับนะอัดรับไอ้รับគ្នាน้องนี่จองชูนมชูอาจก็อดกาดนะน้องเออเออชูนมถือไอ้เวียอะลูกมันนมดักดักเจอญุมนมนมอ่ะดุนมดักเจอญุมเออนั่นฮะดักนูทางเออดักนูทางสายไอ้รุดดักนูทางเออจับเอานมน่ะเออนั่นไงคือจองนมนี่จองจุอัดได้นั่นอ่ะเอาคือจองจังให้นมอัดไม่เกิดเวียคลีนวีมันจะเวียคลีนมันคลีนอ่ะยังจองจับไปจักเนี้ยสิไอ้ไม่เกิดเออจับแก้มซะอ๊อบๆไว้ซะปังแก้มติมื้อปาติอ่ะปาติจ้ะปาทําเด้ปาเวติจ้ะปาเวติจ้ะปาหัดก่อนปาหัดปาเวติจ้ะเห็นปาให้คลายช้ําได้ญาអត់ខំដៃទេអត់ខំដៃទេលោកប៉ាអូនកែបផ្លូវធំធំអាសាច់ច្រើនណាស់គៀវទៅអាំងឆ្ងាញ់អាំងឆ្ងាញ់ណាស់ទៅកាន់មកពូកាន់ទៅធំយកកាន់មកកាមេរ៉ាអូអូលោកខ្ពស់មកលោកមើលពូឲ្យឃើញមុខកាមេរ៉ាឃើញមុខអានេះថាឃើញមុខអានេះវាគេខ្ពស់នៅខ្ពស់ទៅណាគេខ្ពស់ទៀតលើកត្រឹមកពេលវាពេលខ្ញុំនាំវាដល់លេងវាចង់ចូលទឹកវិញឲ្យវាលេងនៅទឹកតិចទៅវារូបពូនោះពូនោះយកចាប់មកបាននេះខ្សែវាមានគីងមកបានបានហើយពូជថតតាបងសណាញ់សិនអញ្ចឹងបានហើយអញ្ចឹងបាយបាយត្រីសយត្រីក្នុងប្រឡាក់ហ្នឹងអូនតិចហមតិចហមត្រីសយត្រីអត់សអទេត្រីនេះប្រឡាក់ដីហើយវាសគឺអត់ប្រឡាក់ដីទេត្រីពើស្ទុំអាយូកូនកូនថៃណាប៉ាកាន់ថៃអូត្រីនេះត្រីរៀងក្ហមតិចហើយព្រោះវាប្រឡាក់ដីហ៎មិនត្រីសទេត្រីសតំធំអត់ម៉ែនេះដល់ត្រីពើតំសដុតបាអញ្ចឹងអូកុំឡើងឆ្ងាយចាប់អូអ្នកត្រូវក្បាលកូនក្បាលអមយមើលនេះអាយនាងឯងបផតអត់មើលបាត់មកបាត់អត់មកផងនេះតែអមរៃបាទតែអមរៃអីមែនទេແມ່ນទេអំរៃធំធំហ្នឹងមិនប៉ុណ្ណឹងអីកូនអំរៃកូនពីលេងបាត់អត់មកបាត់អត់មកទេកាត់ងើលេងលេងស្រែញ៉ាំចោលឲ្យក្នុងប្រឡាយនេះមកអូនចឹងបងប្អូនជាកសិករខ្មែរយើងគាត់រត់ត្រីគាត់ធ្វើនៅតែម្ដងបាទI'm
ចង់គួយចាប់ជើងពេកគួយចិត្តប៉ាហ្នឹងអូខេបិទកាមេរ៉ាអរគុណឯអ៊ំអឺអត់លេងកែបហ្នឹងវិញទៀតមិនអត់លេងកែបហ្នឹងចាំមើលបាបអឺចាំមើលបាបហើយចងគ្នាអញ្ចឹងអូបាបអីចាក់ដល់ផងមួយមុខមួយលើកឲ្យលើកខ្ពស់មកខ្មួយមួយលើកកាន់វាដូចកាន់ផ្ងាវាដូចឲ្យឈោដូចមនុស្សណាឲ្យឈោដូចមនុស្សហ៎លើកវាឡើងលើអឺអញ្ចឹងអត់ញ៉ាញ់ខ្មាញ់មួយអានេះមកអត់នេះមិនបាច់ទប់ជើងវាឲ្យជើងធ្លាក់មកអើមួយឲ្យមើលម្នេះមកបាច់ទប់ជើងវាឲ្យវាលៀនអញ្ចឹងឲ្យធ្លាក់អញ្ចឹងដាក់ខិតពីមុខខ្មួយឯងតិចដាក់ខិតកុំឲ្យចំមុខពេកដាក់ជើងគាត់ដាក់ធូរដាក់មកឆ្វេងតិចមកអើឃើញមុខអញ្ចឹងអើសាច់មួយឯងសាច់មួយមែនហើយមួយមើលបានដែរអូបានផ្ទុកមួយទៀតហ៎អឺចោចមួយចោចសាច់មើលខ្ញុំមួយមើលមើលខិតមកខាងតិចដាក់កែបខ្ញុំអីអឺដាក់កែបខិតមកតិចមកឆ្វេងទៀតអត់ទៅមួយនេះខ្ញុំទៅក្បាលនៅស្ងៀមរេតែកែបបានហ្នឹងមកបាំងមុខមកបាំងមុខយើងណាអឺសាច់មួយសាច់មួយមើលពីខ្ញុំអ្នកសឡំកែបអ្នកចងកែបអ៊ូយបាបចាំមើលបាបចាំមើលអូនចាំមើលពូគាត់បានទុកមួយទៀតអូតាមទុកមួយឯពូព្រួយបាត់ហ៎មិញឃើញតារស់ទៅណាទៅធំណាស់ធំណាស់មិញឃើញតាលើកពួយឡើងមកមិញលើកឃើញតាមិនចឹងនោះបងប្អូនធំណាស់ណាបានត្រីហើយក្នុងសំណាញ់ហើយអត់មក